ើញវីដេអូនឹងហើយមិនថាខ្ញុំមិនថាទាំងអ្នកទាំងអស់គ្នាទេមានតែចូលរួមសោកស្ដាយដែលសារតម្នាក់ស្រីនឹងគាត់បានស្លាប់នៅក្រោមដៃមនុស្សដែលគាត់ស្រឡាញ់ចឹងអ្នកទាំងអស់គ្នាឃើញវីដេអូខាងលើនឹងហើយអ្នកទាំងអស់គ្នាមានអារម្មណ៍មិនដែរបើសិនជារឿងនឹងកើតឡើងទៅលើអ្នកទាំងអស់គ្នាវិញវីដេអូខាងលើនេះដែរក៏ជាសារមួយដាស់តឿនសម្រាប់អ្នកទាំងអស់គ្នាកុំឲ្យទុកចិត្តអ្នកណាគេក្រៅពីខ្លួនឯងហើយក៏កុំស្រឡាញ់អ្នកណាគេក្រៅពីខ្លួនឯងដូចគ្នាយល់ថាក្តីស្រឡាញ់វាមានតែយើងឲ្យគេទៅធំ30ឬមួយក៏ 40% បានហើយយើងត្រូវតែទុកក្តីស្រឡាញ់ឲ្យខ្លួនឯងច្រើនជាងការទុកក្តីស្រឡាញ់ទៅឲ្យគេយើងឲ្យគេទៅ40ទៅបានហើយ60គឺយើងទុកឲ្យខ្លួនឯងទៅកុំឲ្យគេច្រើនពេកអ្នកទាំងអស់គ្នាជឿវាបើសិនជាអ្នកទាំងអស់គ្នាលះបង់ក្តីស្រឡាញ់ទៅលើមនុស្សខុសឬមួយក៏លះបង់ក្តីស្រឡាញ់ទៅលើមនុស្សដែលអត់សមនឹងទទួលបានក្តីស្រឡាញ់របស់យើងសោះចុងក្រោយយើងទទួលបានផលវិញដោយការខកចិត្តតែអ្នកទាំងអស់គ្នានឹងមានអារម្មណ៍មិនឈឺចាប់ខ្លាំងទៅនេះគ្មានក្តីស្រឡាញ់ណាធំជាងក្តីស្រឡាញ់យើងស្រឡាញ់ខ្លួនឯងឬក៏ក្តីស្រឡាញ់ឪពុកម្ដាយមានចំពោះយើងទេដូចខ្ញុំនិយាយតរ៉ៃៗចឹងតាំងពីវីដេអូមុនរហូតដល់វីដេអូនេះគឺគ្មានក្តីស្រឡាញ់ណាធំជាងក្តីស្រឡាញ់យើងស្រឡាញ់ខ្លួនឯងនិងក្តីស្រឡាញ់រវាងឪពុកម្ដាយជាមួយនឹងយើងទេអ្នកទាំងអស់គ្នាត្រូវចាំថាបើសិនជាអ្នកទាំងអស់គ្នាលះបង់ក្តីស្រឡាញ់ជាមួយមនុស្សដែលត្រូវនឹងអ្នកទាំងអស់គ្នានឹងខ្លាចជាប្រៀបម្ចាស់អស់មួយជីវិតប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាលះបង់ក្តីស្រឡាញ់របស់ខ្លួនឯងទៅចំពោះមនុស្សដែលខុសវិញគឺអ្នកទាំងអស់គ្នាស្មើនឹងសូន្យជីវិតរបស់អ្នកទាំងអស់គ្នាហើយសម័យឥឡូវមនុស្សក៏ពិបាកទុកចិត្តអ្នកទាំងអស់គ្នាហើយកុំសូវទុកចិត្តអ្នកណាគេក្រៅពីខ្លួនឯងនិងក្រៅពីគ្រួសារយើងចូលស្រឡាញ់ខ្លួនឯងឲ្យបានច្រើនទុកចិត្តខ្លួនឯងឲ្យបានច្រើនបើសិនជាអ្នកទាំងអស់គ្នាលះបង់ខុសគឺដូចក្នុងវីដេអូនេះចឹងចុងក្រោយអត់មានអីទេសល់តែសាកសពសល់តែធាតមួយបន្សល់ទុកឲ្យគ្រួសារតែប៉ុណ្្នឹងឯងទីដែលសារតែការលះបង់ខុសជួបខ្ញុំនៅវីដេអូក្រោយ